ចាម្ដាយកុមារកូននៅនេះកូនមួយណាដារីដារ៉ានេះកូនបងគាត់អានេះម្ដាយចាហ្នឹងម្ដាយនេះគេហៅម្រះព្រៅថារ៉ាអឺវៃម្រះព្រៅថាក្ដៅផ្ទះនេះជាផ្ទះរបស់ម្ដាយគាត់ដីដីរបស់ម្ដាយគាត់ណាចាអញ្ចឹងម្ដាយគាត់ស្នាប់ទៅគាត់នៅពីអ្នកបងប្អូនចង់ចង់ពោះផ្ទះណាអត់ទៅផ្ទះបោះខាងគាត់ប៉ុន្តែឥឡូវវាពុកខូចអស់ហើយចាចានេះក៏មានបកុនអូហើយក៏អត់មានបន្ទប់ទឹកទេចាអញ្ចឹងយើងត្រូវធ្វើបន្ទប់ទឹកយើងត្រូវការធ្វើបន្ទប់ទឹកចាតែបើចេញមានន័យថាយើងដកអញ្ចឹងថ្ងៃនេះ600,000ដក 50,000 ចេញមែននេះបងអញ្ចឹងមកដល់ 50,000 ចេញវាសល់55,000អូឆាប់យល់ហ្នឹងបង55,000មែនទេអញ្ចឹងថ្ងៃនេះមានន័យថាយើងដាក់ចូលសំសម50,000អញ្ចឹងថ្ងៃដកចេញយើងអត់ទាន់ទេអញ្ចឹងថ្ងៃលុយសំតល់យើងសំមកយើងនេះ50,000ដែរមែនទេបងប៉ុន្តែយើងមើលថ្ងៃនេះគេនិយាយថាសាច់ប្រាក់នៅក្នុងដៃជាក់ស្ដែងអញ្ចឹងយើងមើលមកលុយមក600,000នេះរាប់លុយក្នុងដៃមើលមាន600,000មែនអត់ឬក៏55,000នេះអត់ដក50,000ចឹងលុយហ្នឹងអបមាថាជាជ្រុះបាត់ឬមួយក៏យើងឲ្យលុយគេលើឬក៏បាត់បង់នៅផ្ទះរបស់ខាងគាត់ប៉ុន្តែឥឡូវវាពុកខូចអស់ហើយចាចានេះក៏មានបកុនអូហើយក៏អត់មានបន្ទប់ទឹកទេចាអញ្ចឹងយើងត្រូវធ្វើទឹកយើងត្រូវការធ្វើទឹកចា